ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាអង្គតែរៀងស្អាតពេជ្រសោភាស្លៀកឈុតអីក៏ឃើញសមដែរចាចាំមន្តជិតអរខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាច្រើនពី Channel របស់អ្នកខ្ញុំផងដែរចាចាភ្នំពេញមិនមែនជារឿងមួយដែលគួរឆ្ងល់ទេចាដែលពេជ្រសោភាគឺជាតារាចាចម្រៀងដែលទទួលស្គាល់និងគោរពស្រឡាញ់ពីសំណាក់បងប្អូនអ្នកគាំទ្រចាជនរួមជាតិគ្រប់ទីកន្លែងនិងថែមទាំងកេរឈ្មោះបែកធ្លាយទៅដល់បរទេសទៀតផងចាជាការប៉ិនណាស់ជាច្រើនឆ្នាំកន្លងមកហើយដែលតារារូបនេះបានប្រឡូកក្នុងសិល្បៈចានោះក្រៅពីទេពកោសលដល់ឆ្នាំអ្នកនាងក៏មានរូបរាងគួរឲ្យស្រឡាញ់ទោះបីជាលក្ខណៈពេលនេះ35ឆ្នាំក៏ដោយចាប៉ុន្តែមើលហាក់បីដូចជារូបរាងនៅតែថេដដែលមិនខុសពីប៉ុន្មានឆ្នាំមុនសោះចាចាជាស្ដែងដោយហេតុតែមានរូបរាងស្រស់ស្អាតខ្លាំងចាមិនស្គមមិនធន់កំពុះខ្ពស់ស្រឡះគួបសំនឹងផ្ទៃមុខដ៏ផុសផង់សខ្ចីអញ្ចឹងហើយទើបតារាចម្រៀងពេជ្រសោភាបង្ហាញរូបភាពចាប៉ុន្មានសន្លឹកដែលមើលទៅយើងអាចដឹងថាតារាម្នាក់នេះអាចស្លៀកពាក់បានគ្រប់ម៉ូដគ្រប់ម៉ាកមិនរើសថាឈុតសិចស៊ីស៊ីវិល័យចាឈុតស្រកត់ស្រកុំយ៉ាងចាយ៉ាងណាក៏មើលឃើញថាសំចាថាសំថាស្អាតផងដែរចាដោយមិនមានចំណុចទាស់ត្រង់ណាបន្តិចសោះឡើយចាចាក្រោយពីបានឃើញដូច្នេះរួចមកគ្រប់គ្នាក៏បានស្ងើចសរសើរពីសម្រស់ដែលអាចស្លៀកពាក់ចាបានគ្រប់ឈុតគ្រប់ចាទម្រង់ដោយមិនខ្វល់ពីសម្លៀកបំពាក់និងពណ៌សោះឡើយចាចាត្បតខ្លឹមសារព័ត៌មានខ្លីដែលខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា